នេះឧត្តមសេនីយ៍ហេងមុនហៀងបន្តដឹកនាំកម្លាំងអង្គរៈប្រមាណ 1000នាក់ជាមួយគ្រឿងចាក់ជាង 100គ្រឿងសម្អាតមច្ឆើនិងដាំដាំឈើនៅតំបន់ភ្នំតាម៉ៅ។នេះឧត្តមសេនីយ៍កតិបណ្ឌិតហេងមុនហៀងអគ្គមេបញ្ជាការរងកងខេមរៈភូមិន្ទនិងជាមេបញ្ជាការបញ្ជាការដ្ឋានអង្គរៈនៅថ្ងៃទី 23 ខែសីហាឆ្នាំ 2023នេះកំពុងបន្តដឹកនាំបញ្ជាផ្ទាល់កម្លាំងអង្គរៈប្រមាណ 1200នាក់និងគ្រឿងចាក់ជាង 100គ្រឿងឈូសឆាយឬឈើម៉ែឈើនិងដាំដើមឈើដាំបង្គោលរបងការពារសត្វនៅតំបន់ព្រំតាម៉ៅស្ថិតក្នុងស្រុកបាទីខេត្តតាកែវក្រៅពីនេះនាយឧត្តមសេនីយ៍ហេងមុនហៀងក៏កំពុងពិនិត្យមើលទីតាំងដើម្បីជីកអាងស្តុកទឹកសម្រាប់ស្រោចស្រពកូនឈើក្នុងរដូវប្រាំងដើម្បីឆ្លើយតបតាមបទបញ្ជាដ៏ខ្ពង់ខ្ពស់របស់សំ
ដែលមានពូជឈើប្រណិតនិងមានតម្លៃសេដ្ឋកិច្ចខ្ពស់អភិវឌ្ឍជាតំបន់គោលដៅទេសចរធម្មជាតិវប្បធម៌និងប្រវត្តិសាស្ត្រផ្ដល់ការថែរក្សាសង្គ្រោះសត្វព្រៃជាបាលនិងស្ដារលទ្ធភាពសត្វព្រៃនិងព្រៃឈើបង្កើតគម្របបៃតងនិងបង្កើនសោភ័ណភាពក្នុងតំបន់លើកកម្ពស់ការថែរក្សាធនធានសេនេតិករុក្ខជាតិសត្វព្រៃនិងការអភិវឌ្ឍធនធានធម្មជាតិប្រកបដោយនិរន្តរភាព มันแม่นกรอนแต่เจียลุมเนื้อทานดอกกะกระดายปนโนเต้ใต้จิตติกันไลน์ได้อาจสำระลมหายรมซ้ายรอตกกองบอลอารมณ์สมกสมานบรรตัวปีการเนื้อฮอตเป็นมวยไงคือจิตติทานโปเป็นดาวสิกเลยซอกสุขแห่งมิงโกลจีนิรัน